បាទសួស្តីថ្ងៃនេះដើររោពងក្រងយកមកមជូពងក្រងម្ដងបាទហើយចាំតាមដានទស្សនាទាំងអស់គ្នាបងប្អូនចាំមើលតើដើរហោកក្រងហ្នឹងតើពិបាកយ៉ាងណាក្រងខំប៉ុណ្ណាចាំតាមដានទស្សនាទាំងអស់គ្នាបាទចុយអូលឆៅយ៉ាងហ្មងចុយអូណាសពពងទូទូអូយខំចុយអូយខំអញ្ចឹងបានសបុកគាត់បានមកស្លោនេះអានោះសបុកខំមកអើយមកអើយទូពងមកអានោះ2 3សបុកអាសបុកទូចទូច2ជូពងផងអើមើ
តាំងពីទងកែបអូដល់បោបោណាអញ្ទងកែបនេះឆាគ្រឿងជូងក្រងអូអើណាអស់វាអីស្រក់ទឹកហ្នឹងវាអ៊ីសិនយ៉ាងទឹកតិចសិនឆាហ្វូអឹមជូងខ្វងហើយនឹងឆាគ្រឿងតុងមួយកែបណាจูงควงจับหลักแกนะ